លើកទី3ហើយរបស់ប្រមនីអាដាមនៅសម័យកាលដឹកនាំរបស់លោក Colonister ជាមបញ្ជូនបាល់ទៅខាងលើលឿនមែនតើក្រុមប្រកាសនេះស្វ័យរៀងបាទ Barboza ជាមប្រើលបឿនបញ្ជូនមកទៀតបាទខ្លាំងជ្រុលទៀតហើយដោយពឹងផ្អែកលើសមត្ថភាពជាក់ស្ដែងរបស់កីឡាករម្នាក់ម្នាក់ព្រោះអីគាត់ធ្វើគឺដើម្បីលទ្ធផលរបស់ក្រុមទាំងមូលវិលឡាតបាញ់មិននេះគឺកំពុងរងចាំការបញ្ជូនរបស់ Barboza តួថ្មីបាទ Barboza លើកមួយជើងឆ្វេងអ្នកចាំទីដល់ដល់ទេនៅសល់ជាតំណាងនៅចាំខាងក្រោយអាសេវិសាជាមរយដូចដោយផានីរដ្ឋាឯងសុទ្ធតែជាកីឡាករស្របជាប់ជាមួយជាតិកម្ពុជាមានសមត្ថភាពល្អល្អបាទ Barboza បែរមកជាកែលឿនមែនទែនចាំតារាព្យាយាមដេញបណ្ដាដេញនៅតែបកៀកបកិតអត់ទាន់ទេឱកាសទាំងមកជើងនេះចូលបាទទៅហើយលឿនលឿនមែនទែនបាទនុបតូឡាសិតបាញ់ចូលទីយ៉ាងស្អាតឲ្យក្រុមប្រកាសនេះស្មារតីនាំមុខទៅលើក្រុមមកចាប់ទាក់អគិសនីកម្ពុជាបន្ទាប់ពីការបញ្ជូនបានដល់ល្អរបស់កីឡាករ Sergio Barboza da Silva Junior បាទល្អមែនទែន Barboza របស់ប្រកាសនេះស្មារតីលឿនហើយបញ្ជូនបានច្បាស់ណាស់ព្រោះថ្នាក់មែនទែនកីឡាកររូបនេះក្លបបញ្ចូលមកជាមួយនឹង Cesc Fabregas របស់ Chelsea របស់ AI ដែរអពួនអង់គ្លេសគេមានលីកច្រើនគេមាន Premier League ហើយគេមាន Reserve League ហើយគេមានកម្រិតគេផ្សេងផ្សេងគេច្រើនសម្រាប់ Reserve League ហ្នឹងគឺកីឡាករបំរុងបាទលីកកីឡាករបំរុងអញ្ចឹងកីឡាករដែលអាចបានលេងនៅក្នុងការប្រកួត Premier League ហ្នឹងគេមានឱកាសលេងនៅថ្ងៃបន្ទាប់បាទក្នុង Reserve League កីឡាករស្រត់វាជើងសុទ្ធតែម្ដងពីចម្ងាយអ្នកចាំទី30សេគុនតារាចាប់បានល្អអត់ឲ្យកឡោទេហើយស្មើជាមួយនឹងបឹងកេតដែលជាលទ្ធផលល្អរបស់ពួកគេក្រៅពីនេះចាញ់បាទចាញ់ច្រើនច្រើនបាទលីរុនភៀមអស់ចូលទីផត់ពីអ្នកបញ្ជូនចោះចូលទៅខាងខ្នងឲ្យទៅកីឡាករម៉ាត់ណរុនបាទបន្តែអ្នកចាំទីអាស្នីនបារីរៀងបានល្អមែនបាទសួនវាសនាយកបាល់ពីមុនតារាហើយក៏បតក់មកបង្គោលទី2លូនតែតអូយបាទភេរុនអះមួយខែហ្នឹងឃើញប្រាទិតរះម្ដងពីរដងនិយាយដូចធ្លាប់ទៅអឺរ៉ុបហ្នឹងបាទតាមពិតទីក៏អត់ដែលទៅសោះបាទនរុនសុទ្ធមួយជើងអ្នកចាំទីអាស្នីនក្ដួលខ្លួនបានលឿនណាបើទៅបីជាខ្លួនក៏វែងក៏មែនពិតបាទមកមកល្អណាបាទបូសាតែឲ្យទៅប្រាក់សវណ្ណពិសិដ្ឋបញ្ជូនឲ្យបាបូសាវិញបាបូសាទាញយកឡើងជើងស្នាមសុទ្ធមួយជើងប្លុកជាប់ដោយរីភរុនចាប់យើងនៅតាឡាបញ្ជូនមកក្រោយជួលបាត់ហើយដួលលេងបន្តបាល់ចំណែងគ្រប់គ្រងនេះ5នាទីដំប្រាក់មនីដំទាញទៅខ្លួនឯងប្រាក់មនីឧត្តមចុងក្រោយកាត់ចេញទៅខាងក្រៅដោយអតីតមិត្តរួមវិឡាតលើកមកល្អណាស់បាទតែតចេញទៅខាងក្រៅដោយបាទព្យាយាមលេងបាល់វែងបញ្ជូនមកលើឲ្យមុនអារ៉ាបាទបញ្ជូនដោយច្រឹងច័ន្ទវរៈវិញមិញល្អណាស់បាទតលីលើកចូលមកក្នុងជាបន្តឲ្យមកម៉ាត់នរុនពួកបាល់មួយជើងទៀតអូចូលទៅអ្នកចាំទីឆាប់បានអូយបាទអូស្ដាយជើងក៏ប្រែអត់សូវបានលេងបានទេព្រោះដល់ហុកជីវ័នក៏ច្រើនតែដាក់អ្នកប្រយុទ្ធវិញដាក់ការពារខ្មែរខ្មែរឥឡូវនេះបានសុខសប្បាយទៅទៀតអូអញ្ញាកណ្ដាលឲ្យបាល់ពីណីទៅមួយម៉ែនមកអគីសនីកម្ពុជាបន្តពីនឹងចាប់ផ្លាប់សលេងកញ្ចែបន្តិចសិនផ្លុំហើយបាទម៉ាត់នូរ៉ុនអ្នកចាំទីសគរបានទៀតអាស្រីណូអូយល្អមែនទែនបាទអ្នកចាំទីរបស់ក្រុមប្រខ័ណ្ឌរីស្វាយរៀងជនជាតិបេឡារុសបាទឌីមេទ្រីអាស្នីន34ឆ្នាំហើយសង្គ្រោះបាល់បានល្អមែនទែនបាទបាទស្ដាយជំនួសអគិសនីកម្ពុជាបាល់ឱកាសមាសបាញ់មិញផេណាល់ទីទៅហើយនៅតែធ្វើឲ្យបានសម្រាប់នេសាអ្នកចាំទីល្អនេះមួយជើងទៀតនៅតែអត់ចាំទីដល់ខុសបន្តិចបាទអូហូបាទម៉ាត់នៅហាត់នៅស្ប៉ាញទៀតបាទនៅលីកទី4នៃស្ប៉ាញហើយមិនទាន់ឡើងថាទឹកតការនឹងបានហើយក៏នៅទេឥឡូវនេះកំពុងតែស្ងាត់ឈឹងបាទគេចង់បានពីរនាក់ក៏ដល់ក្មេងៗមិនសិនតកកដាមួយទៀតផានីអ៊ីរ៉ាថាយយឡងសុតថៃផានីអ៊ីរ៉ាថាអ្នកចាំទីអាស្នីនចាប់បានទៀតអូទាំងលើទាំងក្រោមជួយបានមកញ៉ៃមានន័យថាកាន់តែចាស់គាត់មានបោកបន្ទាប់កាន់តែច្រើនបាទចាំងតារា30សេគុនតារាបាទសិតតារាអូហូមកក្របទៀតហើយបាទដោយកីឡាករជនជាតិប្រេស៊ីល
បាទមានឈ្មោះថាសេយូបាបូសាដាស៊ីលវ៉ាជូនីយ៉ាបាទ2ទល់នឹង0ទៅហើយប្រខាំងរាជឆ្មារៀងមកមុខបាទទៅលើក្រុមអាចារ្យផ្ទះអគិសនីកម្ពុជាបាទល្អណាស់អូបញ្ញសិទ្ធប្រឡែងឲ្យសួនវាសនាសួនវាសនាទៅទៀតតែកាពីផ្ដួលប៉ះដៃកន្លែងនេះញ៉ាកណ្ដាលពីនៃឲ្យ17ម៉ែត្រមកម៉ាត់រ៉ុនជាអ្នកទទួលបន្ទុកមេស៊ីបាទមេស៊ីគិនសញ្ញាកម្ពុជាអត់សឹកទេបញ្ជូនទៅឲ្យកីឡាករប្រធានក្រុមផានីរដ្ឋាបាទចង្វាក់លេងបញ្ជូនលឿនលឿនបោកបញ្ឆោតរបងការពាររបស់បកការីស្មារៀងបាញ់មិញទីរដ្ឋក៏រត់តាមដើម្បីរំខានលើកចូលទៅខាងក្នុងបាទគីពេញហៀងត្រាក់ដល់ជើងចន្ទរាបញ្ជូនចោះមកក្នុងផានីរដ្ឋាបើកឲ្យម៉ាត់រ៉ុនបាទបណ្ដៃរ៉ុនគាត់មើលបាល់ឃើញដែរលើសម្រាប់មកដល់បញ្ញសិទ្ធបញ្ញសិទ្ធក្រោះទៅទៀតបាទទើសនឹងលីសរវត្តទៅប្រទេសឡាវតែមុននេះគាត់លេងនៅលីកកម្ពុជាបេឡារុសហើយនឹងធ្លាប់លេងនៅប៉ូឡូញដែរនេះម៉ាត់រ៉ុនអត់សុទ្ធទេបញ្ជូននេះមើលជើងអូយបាទផានីរ៉ុនថាឈរម្នាក់ឯងក៏បន្តសុទ្ធខ្លាំងពេកបាញ់មិញបាទបាល់ប៉ោងផុតទីឆ្ងាយមែនទែនឱកាសឈរដូចមេស៊ីដូចអីចឹងបាទបាបូសានេះថាជា 1.6 អីហ្នឹងមើលទៅទៀតតែលឿនបាទអបញ្ញសិទ្ធលើកដល់បកគោទី2អស់ហើយបាទតែត្រឡប់មកវិញគីពេញហៀងនេះអាសួនវាសនាសុទ្ធមកជើងទៀតអត់ចំទិសដៅម៉ាត់នូរ៉ុនខ្លីៗជាមួយមូនារ៉ា1 2 block ជាប់ដោយគូបាយាស៊ីហើយ90ដុល្លារតែកាត់បានដោយយន់មេសាចឹងចាន់វិរៈចោះមកឲ្យសួនវាសនាសួនវាសនាតម្លាក់បន្តឲ្យអុកបញ្ញសិទ្ធទទួលបាល់មួយសិន2ហើយក៏ព្យាយាមក្រោះកັບចូលបញ្ជូនមកខាងក្រោយសុទ្ធមកជើងទៀតអ្នកចាំទីអាស្រីនសក្រោបាល់បានម្ដងទៀតអូយល្អឯកូនល្អនេះរដ្ឋាភានីអត្រាមានអេឡង់ហើយផានីរដ្ឋាឌូឌូអញ្ញាកណ្ដាផ្លុំមួយចាំឲ្យបាល់ពីនៃម្ដងទៀតបាល់ពីនៃ11ម៉ែត្រសម្រាប់អាគីសនីកាទៅហើយលើកនេះអាស្រីនក៏ហក់ត្រូវដែរក៏មិនដែរមិនអាចសង្គ្រោះបានទេបាទម៉ាត់នូរ៉ុនសុទ្ធបញ្ចូលទីបានសម្រាប់បំបីពំនេះនីកម្ពុជាតាមពីក្រោយប្រកាសលេងស្វារៀង1ទល់នឹង2នៅក្នុងការប្រកួតមិត្តហ្វូនកម្ពុជានីកនីដាំទៅជាបន្តទៀតខ្សែកាពីច្រើនណាស់របស់អគិសនីកម្ពុជាចាំបិទបាទហាលីវិលាទាញទៅខ្លួនឯងសុទ្ធមួយជើងបាទប៉ោងផតរបាទីការព្យាយាមរបស់បាទច្រាំងចាន់វិរៈតម្លាក់ឲ្យទៅផានីរដ្ឋាល្អណាស់ផានីរដ្ឋាដាច់ហើយពេលនេះម៉ាត់នូរ៉ុនម៉ាត់នូរ៉ុនបាទតាមស្នើទាល់តែបានសម្រេចល្អមែនទែនចង្វាក់វីបករបស់ក្រុមអគិសនីកម្ពុជាម៉ាត់នូរ៉ុនធ្វើបាន2គ្រាប់ម្នាក់ឯងដើម្បីតាមស្នើឲ្យអគិសនីកម្ពុជាទៅលើក្រុមបខារីស្វាយរៀងបន្តពីលបូត2គ្រាប់បើសិនជាលេងល្អដូចប្រកួតដែលពួកគេលេងល្អអត់ដងលើកពីនលើកអីមកកណ្ដោហើយប៉ុន្តែដូចគ្នាយ៉ាងអូយលឿនមែនតែនបានមកក្របវិញសងភ្លាមភ្លាមនប់តុកឡាទៀតហើយនប់តុកឡាបាទជាក្រុមការបើកការនាំមុខជាថ្មីទៅលើក្រុមអគិសនីកម្ពុជាបាទលឿនលឿនមែនតែនការមកដល់លើទៀតហើយ5នាទីដំកំពុងរកកន្លែងស្រូតម្លាក់ទៅហាលីវិឡាតកាត់បានដោយខ្សែការពារយុនមេសាតម្លាក់លឿនលឿនឲ្យអុចបញ្ញសិទ្ធអុចបញ្ញសិទ្ធកំពុងរកកន្លែងបញ្ជូនកាលកោវ័យក្មេងកឹមសឹកយុទ្ធដែលចូលចំនួនគុនធារវ៉ាន់ឥឡូវនេះហាលីវិឡាតទៅខ្លួនឯងហាលីវិឡាតតម្លាក់ឲ្យមកប្រាក់មនីដំដាច់ឲ្យមនីអត់ដំបាទឆ្កើស្អាតមែនទែនប្រាក់មនីដំទទួលបាល់បញ្ជូនពីហាលីវិឡាតអំបញ្ញមិញដល់នេះជាក្របទី2របស់ប្រាក់មនីដំឲ្យស្វាយរៀងឈ្នះអគិសនីកម្ពុជាដល់លទ្ធផល4ទល់នឹង2ក្របបាល់ទាំង4របស់អគិសនីកម្ពុជារកបានដោយនុកវគ្គទី1បង្ហាញស្វារៀងរកបាន2គ្រាប់ហើយវគ្គទី2